ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរបៀបធ្វើម៉ាស់អប់ស្បែកឲ្យសស្អាតនិងជួយឲ្យស្បែកទន់រលោងភ្លឺថ្លាហើយថែមទាំងជួយបំបត្តិស្នាមអុចខ្មៅនៅលើស្បែកថែមទៀតផងសម្រាប់គ្រឿងផ្សំដែលខ្ញុំយកមកលាយបញ្ចូលគ្នាមានផ្លែក្រូចឆ្មាយើងចិតយកពីចំណិតធំទឹកដោះគោឆៅមួយកំប៉ុងម្សៅសណ្តែកខៀវចាឥឡូវនេះបងប្អូនមកមើលពីការលាយបញ្ចូលគ្នាវិញចាម្សៅសណ្តែកនេះយើងយក3ស្លាបព្រាបាយចាបន្ទាប់មកយើងកោសកំប៉ុងទឹកដោះគោហើយដាក់ទឹកដោះគោឆៅចូល2ស្លាបព្រាបាយរួចឲ្យបងប្អូនកកូរវាបញ្ចូលគ្នាឲ្យសព្វល្អចារបៀបលាបនៅលើស្បែករបស់យើងមុននឹងបងប្អូនលាបត្រូវតែលាងសម្អាតស្បែកឲ្យសើមសិនហើយចាំយកម៉ាស់នេះយកមករុះថ្នមនៅលើស្បែកឲ្យសព្វល្អហើយក៏អប់ទុកចោល15នាទីចាំលាងសម្អាតស្បែកចេញជាការស្រេចអនុវត្តបែបនេះមួយសប្តាហ៍ឲ្យបាន2ដងធ្វើវាឲ្យបានទៀងទាត់នោះបងប្អូននឹងទទួលបានស្បែកសស្អាតភ្លឺថ្លាមានសំណើមតែម្ដងចាកុំភ្លេចអនុវត្តវិធីនេះទាំងអស់គ្នាអរគុណច្រើនបងប្អូនទាំងអស់គ្នា